បាទឥឡូវយើងបន្តមកដល់លំហាត់មួយទៀតគឺលំហាត់ទី10ណាលំហាត់ទី10អញ្ចឹងក្នុងលំហាត់ទី10នេះគឺការប្រើរូបមន្តសាមអ៊ីសបាទសាមអ៊ីសគឺជារូបមន្តដែលយើងប្រើសម្រាប់បូកតាមតំបន់បូកតាមផ្នែកនិងបូកតាមលក្ខខណ្ឌណាវាមានសាមអ៊ីសមានរែងរែងជួរដែលត្រូវបូកលក្ខខណ្ឌដែលត្រូវបូកហើយសាមរែងគឺជាកន្លែងដែលយើងបូកសរុបតម្លៃចូលគ្នាបាទអញ្ចឹងយើងមើលតើថាយើងមានតារាងមួយតារាងនេះគឺវាមានឈ្មោះណាឈ្មោះនៃតំណែងមាន Tiger ABC Answer អង្គរអីចឹងទៅអញ្ចឹង ABC នេះវាមាន50កេសអញ្ចឹងទៅណាអញ្ចឹងគោបំណងនៃការបោកទី1គឺខ្ញុំចង់បោកណាខ្ញុំនឹងធ្វើតារាងណាអញ្ចឹងឧទាហរណ៍ថាយើងជាមានកន្លែងមួយលក់ណាលក់ភេសជ្ជៈអញ្ចឹងលោកភេសជ្ជៈយើងអាតារាងរបស់យើងនេះយើងវាយចូលមកណាថ្ងៃហ្នឹងយើងលក់បានម៉ាន Tiger បានម៉ាន ABC បានម៉ានយើងវាយវាចូលរហូតហោហែមកលេខរៀងទី1ទី2ទី3ទី4ទី5ដល់ទី10ទី100អញ្ចឹងទៅអញ្ចឹងពេលយើងវាយចូលបានលេខរៀងមេទាំងអស់ហើយយើងធ្វើការគុណសរុបតម្លៃវាធម្មតាណាគុណមិនធម្មតាបន្តមកទៀតអ្នកហាងក្រុមនេះណា Number of Squad នេះអញ្ចឹងអាតារាងក្រុមនេះគឺយើងបង្កើតតារាងនឹងមួយមកណាកាយតារាងនឹងមួយមកដើម្បីយើងហើយយើងមានតំណែងយើងមានប្រមាណមុខយើងដាក់តែប៉ុណ្ណឹងមុខមកណាបើមាន10មុខគឺយើងស្រង់តំណែងដាក់10មុខមកអញ្ចឹងមកយើងចាប់ផ្ដើមធ្វើការបូកសរុបចំនួនកេសហើយនឹងបូកសរុបចំនួនលុយអញ្ចឹងណាបាទឥឡូវយើងចាប់ផ្ដើមអនុវត្តលំហាត់នឹងទាំងអស់គ្នាតើឥឡូវយើងចូលមកដល់ណាលំហាត់នេះយើងអនុវត្តទាំងអស់គ្នានេះជាចម្លើយវានេះអញ្ចឹងយើងមកបើកតារាង Excel របស់យើងមកចង់ឧទាហរណ៍ណាឥឡូវខ្ញុំមានផលិតផល Tiger Beer ABC Anchor Co អញ្ចឹងខ្ញុំមានប្រមាណ10មុខអញ្ចឹងខ្ញុំចង់បញ្ចប់គឺខ្ញុំមកបង្កើតតារាងត្រាងនេះខ្ញុំចង់បង្កើតឡើងណាក៏បានដែរណាយើងបង្កើតតារាងមួយខាងក្រោមមកដែលយើងដាក់នៅចំនួនណាចំនួនតំណែងយើងមានប៉ុន្មានយើងដាក់ប៉ុណ្ណឹងមកដាក់ទាំងអស់មកហើយចាប់ផ្ដើមកណនេះឥឡូវឧទាហរណ៍នឹងចន្លោះនេះគឺខ្ញុំចង់រកឥឡូវខ្ញុំដាក់ចាស់មកខ្ញុំដូរ style វិញត្រង់នេះខ្ញុំដាក់ name of name of product name of good ចឹងទៅត្រង់នេះខ្ញុំដាក់total amount quantity ចាស់ចាស់បរិមាណអានេះtotal amount ជាដុល្លារអញ្ចឹងណាឧបមាអញ្ចឹងចាស់អញ្ចឹងទី1គឺខ្ញុំចង់រកបរិមាណរបស់វាតើ ABC បានប្រមាណកេសហើយអង្គរបានកេសអញ្ចឹងតើអញ្ចឹងខ្ញុំចាប់ផ្ដើមប្រើឧបមន្តណាអញ្ចឹងយើងចំណាំតើកាលណាយើងចង់រាប់ចំនួននៅក្នុង cell មួយមួយគឺយើងប្រើឧបមន្តសាមអ៊ីសបើយើងចង់រាប់តើចំនួន cell យើងប្រើ count អញ្ចឹងត្រង់នេះខ្ញុំប្រើឧបមន្តសាមអ៊ីសណានេះឧបមន្តរបស់យើងនេះខ្ញុំដាក់ឲ្យហើយនេះសាមអ៊ីសអញ្ចឹងខ្ញុំប្រើបាន2តម្រងណាអញ្ចឹងខ្ញុំនឹងតែសេតម្រងយូទូទៅដែលយើងប្រើណាតម្រងយូទូទៅយើងតែសេបែបស្មើណាស្មើសាមអ៊ីសសាមអ៊ីសមកគឺរែងទី1គឺរែងណារែងយ៉ាងនេះខ្ញុំដាក់នេះ
នេះនេះរែងនេះកំដាក់ B2 ដល់ B11 ហ្នឹងគឺកន្លែងនេះនេះនេះ B2 B11 នេះគឺជាឈ្មោះណាឈ្មោះផលិតផលដែលយើងត្រូវបូកបាទអញ្ចឹងខ្ញុំដាក់មកខ្ញុំ select B2 C ដែលសារតារាងខ្ញុំចាប់ពី C ទៅ B ណាអញ្ចឹងរែងគឺជាឈ្មោះនៃផលិតផលដែលយើងត្រូវបូកបន្តមកទៀតយើងយើងចុច F4 មួយណាយើងចងវាបន្តមកទៀតយើងក្បៀសមួយបៀសមួយលក្ខខណ្ឌដែលយើងត្រូវបូកលក្ខខណ្ឌយើងត្រូវបូកគឺនៅខាងមុខនេះណា Tiger B ថ្នាក់នេះខ្ញុំអត់ចងឲ្យ4ទេព្រោះខ្ញុំត្រូវការពេលខ្ញុំអោសមកខ្ញុំឲ្យវាធ្លាក់តាមម្ងលាក់អញ្ចឹងខ្ញុំក្បៀសវាមួយសាំរែងគឺជាជួរដែលយើងត្រូវបូកតម្លៃវាបញ្ចូលគ្នាឥឡូវខ្ញុំត្រូវការបូកបរិមាណណាបរិមាណខ្ញុំចូលកន្លែងនេះខ្ញុំចុច F4 មួយអញ្ចឹងមានន័យថាវានឹងធ្វើការបូកបរិមាណ QTY នេះវានឹងធ្វើការបូកបរិមាណនឹងចូលគ្នាទៅតាមលក្ខខណ្ឌកដានេះបើសិនជា Tiger Beer តរប្រឡាញ់ប៉ះកន្លែងណា Tiger Beer បានវាបូកចូលណាអញ្ចឹងខ្ញុំ Enter មកឃើញ179កែខ្ញុំអូសរហូតមកឃើញទេអញ្ចឹង Anchor 138 ABC 183 Anchor 135អញ្ចឹងយើងទៀងតតាមនោះមើលណានេះ Tiger 50អានេះ60ទៀត110ហើយ10នេះ69ទៀតវា179ហ្នឹង179អោះឥឡូវខ្ញុំចង់រាប់លុយម្ដងតាម179នឹងស្មើប្រហែលលុយណាអញ្ចឹងខ្ញុំស្មើខ្ញុំប្រើសាំអ៊ីសទៀតដដែលសាំអ៊ីសមកខ្ញុំរែងខ្ញុំឆ្លាច់លើជួរនឹងដដែលណាជួរផលិតផលនឹងដដែលជា F4 ក្បៀសមួយមកគឺលក្ខខណ្ឌដែលត្រូវបូកខ្ញុំចុច Tiger Beer នឹងដដែលក្បៀសមួយមកសាំរែងខ្ញុំឈប់យកអាបរិមាណនេះហើយខ្ញុំយកម៉ោនម្ដងណាយកម៉ោនម្ដងជា F4 មួយទៀតបាទនេះតម្លៃវាណាចឹងដូចទៅក្នុងម៉េចយើងកែប្រែតម្លៃនេះវាខុសគ្នាទៅតាមបរិមាណរបស់យើងនេះហ្នឹងណាអញ្ចឹងយើងមើលតាមតម្លៃនៃការដែលយើងចោះជាក់ស្ដែងណាយើងទៀងទាត់នោះយកតម្លៃតាមនេះវិញអានេះអាចមានលេខ1ណាទេឬគឺវាខុសអញ្ចឹងយើងអត់យកតាមនេះទេយើងយកតម្លៃតាមជាក់ស្ដែងណាតាមប្រមូលរបស់យើងជាក់ស្ដែងនេះអាចគាត់តាមនឹងទៅតាមខ្ញុំបញ្យល់នឹងមកបាទបើអត់យល់អាចខមមិនសួរពីក្រុមបានណាខ្ញុំនឹងបញ្យល់បន្ថែមបាទអញ្ចឹងលំហាត់នេះសិនមកចប់ប៉ុណ្ណេះ